ngày ní há nhôm đừng nom nè từng ở kia từ mơ sơ cam phiêu côn khmai dương đại từ pitching pi startup rồi có business bọc khmai dương nâng nơi tì krong San Francisco nơiសហរដ្ឋអាមេរិកចឹងយើងចាំទៅមើលទាំងអស់គ្នាតែនេះអ្នកទាំងអស់គ្នាគឺជាមុខដែលខ្ញុំងើបពីគេងមកហើយបន្ទាប់មកគឺខ្ញុំកំពុងតែមករៀបចំខ្លួនអ្នកទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំនឹងធ្វើវីដេអូបែប get ready with me ដែលខ្ញុំអត់ចេះ make up ទេអញ្ចឹងខ្ញុំនឹង show អ្នកទាំងអស់គ្នាពី weakness របស់ខ្ញុំអ្នកទាំងអស់គ្នាប្រហែលជាធ្លាប់ឃើញខ្ញុំ post ពី achievement ពីអីចឹងតែខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថាខ្ញុំក៏ជាមនុស្សដូចគ្នាដែរអញ្ចឹងខ្ញុំក៏មានចំណុចខ្សោយដែរចំណុចខ្សោយរបស់ខ្ញុំហ្នឹងគឺអត់ចេះ make up ហ្មងអញ្ចឹងដូចអ្នកទាំងអស់គ្នាឃើញអញ្ចឹងចាគ្រាន់កាន់ប៉ុងសម្រាប់ make up ហ្នឹងក៏ជ្រុះផងអីផងដែរហើយនេះគឺខ្ញុំប្រើកាមេរ៉ាទូរស័ព្ទដៃដើម្បីថតហ្មងដោយសារតែខ្ញុំភ្លេចយកកាមេរ៉ាទៅគ្រប់យ៉ាងនិយាយទៅអ្នកទាំងអស់គ្នាការទៅ mission លើកនេះគឺរៀងត្រដាប់ produce ជាមួយនឹងផ្នែកខាងកាមេរ៉ាបន្តិចអញ្ចឹងពេលមិញហ្នឹងខ្ញុំផាត់ជា cushion ហើយបន្ទាប់មកទៀតខ្ញុំផាត់ជារបៀបម្សៅហុយពីលើចាអ្នកទាំងអស់គ្នាអាចមើលតាមវីដេអូនឹងបានតែកុំធ្វើតាមដោយសារតែវីដេអូមួយនេះគឺបើធ្វើតាមគឺចេញមកមុខរៀងចម្លែកដូចខ្ញុំអញ្ចឹងអ្នកទាំងអស់គ្នាអញ្ចឹងកុំធ្វើតាមមកនិយាយទៅគ្រាន់តែឲ្យអ្នកទាំងអស់គ្នាមើល weakness របស់ខ្ញុំមកបែរនិយាយទៅចំណុចដែលមិនគួរធ្វើអញ្ចឹងនៅពេលដែលខ្ញុំតបម្សៅហ្នឹងគឺខ្ញុំគិតថាដើម្បីកុំឲ្យរបៀបថាពេលដែលយើងមានខ្លាញ់មុខអីអញ្ចឹងណាប៉ុន្តែមុខរបស់ខ្ញុំគឺស្ងួតខ្លាំងអញ្ចឹងពេលដែលតបទៅគឺវាកអីហើយជាពិសេសពេលដែលពួកខ្ញុំទៅនេះគឺរៀងត្រជាក់ដែរនៅនឹងអញ្ចឹងដូចជា16 17អង្សាយើងហ្នឹងវាអត់ត្រជាក់ខ្លាំងដល់ដកប៉ុន្មានអង្សាអញ្ចឹងនៅអាចដើរចេញក្រៅឲ្យបានអញ្ចឹងគ្រាន់តែពេលត្រជាក់អញ្ចឹងទៅមុខហ្នឹងក៏រៀងស្ងួតកាន់តែស្ងួតជាងមុនដែរហើយអ្នកទាំងអស់គ្នាខ្ញុំគឺឡើងអីគេហៅថា blush blindness or something និយាយទៅខ្ញុំតាមអត់ទាន់ trend គេគ្រាន់អីដែលដឹងហ្នឹងគឺថាផាត់ទៅឡើងក្រហមនៅមុខហ្នឹងហ្មងហើយនេះអ្នកទាំងអស់គ្នាគឺខ្ញុំថែមក្រែមថែមអីចឹងទៅគាត់ថារស់ហើយក្រែមហ្នឹងគឺខ្ញុំធម្មតាឲ្យតែខ្ញុំលាបរាល់ថ្ងៃហ្នឹងគឺខ្ញុំធ្វើអញ្ចឹងទាំងអស់គឺខ្ញុំលាបពីខាងក្នុងចឹងហើយខ្ញុំយកអាម្រាប់គូសហ្នឹងគូសពេញមាត់សិនហើយអ្នកទាំងអស់គ្នាដឹងខ្ញុំភ្លេចអីផាត់មិននឹកឃើញថាអូគេមានអំពូលមុខហ្នឹងឲ្យខ្ញុំប៉ុន្តែអាចយកអំពូលហ្នឹងយកមកបញ្ចាំងដើម្បីថតឲ្យឃើញរៀងស្អាតក៏បានដែរតែសំខាន់ផាត់ឡើងចិត្តចប់ហ្នឹងអ្នកទាំងអស់គ្នាវីដេអូមួយនេះគឺចិត្តចប់ហើយតែមិននឹកឃើញបន្ទាប់មកដល់ពេលដែល contour ហើយខ្ញុំអត់ចេះ contour អត់ចេះអីទេអូច្រឡំមុន contour ហ្នឹងគូសភ្នែកសិនប៉ុន្តែគូសភ្នែកហ្នឹងក៏អត់ចេះ contour ក៏អត់ចេះនិយាយទៅអីក៏អត់ចេះដែរវីដេអូមួយនេះគឺជាវីដេអូដែលអ្នកទាំងអស់គ្នាមើលមិនចេះធ្វើអ្វីនៅក្នុងការ make up ហ្នឹងអញ្ចឹងពេលដែល make up ហ្នឹងហើយគឺខ្ញុំនឹងចេញទៅក្នុងកម្មវិធីហ្នឹងហើយអញ្ចឹងដែលស្វ័យខ្ញុំចង់ធ្វើវីដេអូ get ready with me អញ្ចឹងអ្នកទាំងអស់គ្នាតែខ្ញុំអត់អាច explain បានទេថាខ្ញុំកំពុងធ្វើអីដោយសារខ្ញុំខ្លួនឯងពេលដែល voice over នេះខ្ញុំអត់យល់ថាខ្លួនឯងក្នុងវីដេអូហ្នឹងកំពុងធ្វើអីដែរចឹងអ្នកទាំងអស់គ្នាកាត់នៅយល់បានគូសភ្នែក contour ច្រមុះហើយបន្ទាប់មកទៀតខ្ញុំក៏បានព្យាយាមដាក់ bling អីហើយមានអារម្មណ៍ខ្លួនឯងដាក់ខុសទៀតនិយាយទៅសម្រាប់អ្នកដែលគាត់ដឹងជួយ comment ប្រាប់ផងអញ្ចឹងនេះគឺជាអីដែលខ្ញុំធ្វើពីព្រលឹមឡើងមុនពេលដែលចេញទៅអញ្ចឹងណាហើយបន្ទាប់មកខ្ញុំមានអារម្មណ៍ថាអត់អាចផាត់ទៅមុខចឹងបានទេក៏តបកបន្ថែមទៀតចឹងទៅដើម្បីវាស្មើសាច់គ្នាហើយបន្ទាប់មកទៀតហ្នឹងគឺខ្ញុំបានយកជក់ហ្នឹងដើម្បីយកទៅគូសគៀនភ្នែកនេះឲ្យវារៀងដុតជាងមុនណាដោយសារតែខ្ញុំមានអារម្មណ៍ថាវារៀង sleek ពេកចឹងទៅក៏គូសគៀននឹងបន្ថែមទៀតទៅហើយណាមួយដោយសារគូស eyeliner ហើយទៅខ្ញុំមានអារម្មណ៍ខ្ញុំគូសអត់ត្រង់ចឹងពេលដែលខ្ញុំគូសនេះទៅដើម្បីជួយប្រគប់វាចឹងណាហេតុនេះគឺគូសថ្នាក់ខាងក្រោមភ្នែកនឹងដែលដូចនៅចិនអីគេអាសាគូសហើយអ្នកទាំងអស់គ្នាខ្ញុំហ៊ានពីមិត្តភ័ក្ដិខ្ញុំដែលគាត់ជាជនជាតិចិនដែរហើយបន្ទាប់មកខ្ញុំពងឆ្ងល់ថាមុនហ្នឹងមិនខ្ញុំនិយាយថាខ្ញុំគូស eyeliner មុនបន្ទាប់មកឥឡូវនេះគឺកំពុងតែគូស eyeliner ហើយបន្ទាប់មកទៀតហ្នឹងគឺពុតហូមភ្នែកហើយក៏បានលាប mascara ពីលើនឹងតិចទៅនិយាយទៅអត់សូវចេះធ្វើអីទេអញ្ចឹងអ្នកទាំងអស់គ្នាទ្រាំមើលតិចទៅចិត្តចប់ហើយចឹងបន្ទាប់មកទៀតហ្នឹងចុងក្រោយហ្នឹងគឺខ្ញុំបានគូសចាមដូចជាខ្មៅដៃគូចាមអត់ something ខ្ញុំគូសតិចចឹងទៅដោយសារខ្ញុំអត់សូវចេះគូសទេខ្ញុំអត់អាចគូសបែប professional កាត់ទេហើយបន្ទាប់មកទៀតខ្ញុំសិតចាមហ្នឹងទៅគឺរួចរាល់ហើយបន្ទាប់មកខ្ញុំគ្រាន់តែថែមនេះតិចដើម្បីកុំឲ្យវាមើលទៅរៀងឆ្កឹងអញ្ចឹងណាអ្នកទាំងអស់គ្នាក្នុងវីដេអូហ្នឹងខ្ញុំកំពុងនិយាយប្រាប់អ្នកទាំងអស់គ្នាថា this is the video of get ready with me and what not to do អ្វីដែលមិនគួរធ្វើនៅពេលដែល make up ចឹងបន្ទាប់ពី make up ហើយនេះគឺជា outfit របស់ខ្ញុំនៅក្នុងថ្ងៃហ្នឹងគឺពណ៌ក្រហមឆ្អិនឆ្អៅតែម្ដងហើយខ្ញុំនឹងឡើង pitching នៅលើឆាកដែលខ្មែរយើងគឺមាន2 startup ដែលបានមកគឺមានបំណងហើយជាមួយនឹង Book Me Bus ហើយនេះអ្នកទាំងអស់គ្នាគឺពួកខ្ញុំបានចេញទៅជុំគ្នាហើយយើងជិះកាត់ដូច Nvidia Apple អីចឹងណានិយាយទៅនេះគឺជា San Francisco ចឹងមានអីច្រើនចឹងទៅតាក់ទងជាមួយនឹង company ផ្សេងហើយខ្ញុំបានចូលមកដំបូងគេហ្នឹងគឺយើងត្រូវ register សិនដើម្បីយើងយក ticket របស់យើង
ចឹងពេលដែលយក ticket ហ្នឹងគឺគេមានបិទនៅលើកាតឲ្យយើងអញ្ចឹងកាតហ្នឹងជាកាតហឹងប៉ុន្តែគេអត់មានឈ្មោះយើងលើនឹងអូតូឯតតែយើង register គេ print ចេញមកហើយគេបិទលើនឹងហ្មងហើយនេះគឺអ្នកទាំងអស់គ្នាប្រហែលជាឃើញហើយគឺមាន AUPP មានអីដែរចឹងជា undergrad uni របស់ខ្ញុំហើយក៏មាន Harvard MIT ជា uni ដែល I went to as well ចឹងអ្នកទាំងអស់គ្នាអាចឃើញបានហើយនេះខ្ញុំពងតែនិយាយគ្នាជាមួយនឹង robot និយាយទៅអ្នកទាំងអស់គ្នា robot ហ្នឹងស្ដាប់ខ្ញុំនិយាយអត់យល់ទេគេមានភាសាមួយចំនួនប៉ុន្តែដូចជាអត់ទាន់ឃើញភាសាខ្មែរយើងក្នុងហ្នឹងហើយពួកខ្ញុំធ្លាប់ទៅសិង្ហបុរីពេលដែលគេដាក់ robot មកប្រភេទផ្សេងទៀតដែលអត់ទាន់មានភាសាខ្មែរហ្នឹងពេលខ្ញុំនិយាយទៅ robot ហ្នឹងស្ដាប់ខ្ញុំអត់យល់ទេប៉ុន្តែពេលដែលមិនហ៊ាននិយាយគេស្ដាប់យល់ដល់ពេលខ្ញុំគិតថាកំហុសរបស់ខ្ញុំតែ maybe នៅនេះវាអត់មានភាសាយើងហ្មង hopefully គេនឹង embed ចូលក្នុងពេលឆាប់ហើយនេះអ្នកទាំងអស់គ្នាគឺជា stage របស់គេអញ្ចឹងនេះគឺជា Silicon Valley Summit នៅក្នុងឆ្នាំ2025នេះហើយនេះគឺខ្ញុំកំពុងតែធ្វើការ pitching នឹងឯងអញ្ចឹងនេះគឺជា full day ដែលខ្ញុំបានមកកាន់សហរដ្ឋអាមេរិកហើយឡើង pitching ហើយគឺជា vlog get ready with me ឬមួយក៏ vlog ដែលអ្នកទាំងអស់គ្នាកុំធ្វើតាមសម្រាប់ការ make up បំបាញ់មិញហ្នឹងអញ្ចឹងអរគុណច្រើនដែលបានមើលវីដេអូនេះពីដើមដល់ចប់បើសិនជាអ្នកទាំងអស់គ្នាចង់មើលវីដេអូបែបនេះទៀតអាច comment នៅខាង comment នេះបានក៏ដូចជាសូមកុំភ្លេច mention មិត្តភក្តិបងប្អូនកូនក្មួយដែលគាត់ចូលចិត្តមើលវីដេអូដូចជាការទៅចែករំលែកឬមួយក៏ការទៅធ្វើអីនៅក្រៅប្រទេសទៅរៀនឬក៏ទៅធ្វើការអីផ្សេងៗហ្នឹងក្នុង comment ខាង comment នេះក៏ដូចជា share វីដេអូមួយនេះជាមួយពួកគាត់ផងអរគុណច្រើនចាំជួបគ្នានៅវីដេអូក្រោយទៀតពីនាងខ្ញុំសេងរស់សថាមនី